បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូនេះទាំងអស់គ្នាទីមេត្រីបាទថ្ងៃនេះខ្ញុំមកដល់លើទីដីនៃវត្តសហតឹកគេបងប្អូនថ្ងៃនេះគឺមានការចាក់សាបបងប្អូននៅវត្តអាចារ្យបាទជួយទឹកលិចបងប្អូនពេលទៀងមកម្ដងៗទឹកលិចខ្លាំងមែនទែនហើយដកទឹកខ្លាំងមែនទែនហើយអញ្ចឹងក៏លោករៀបចំចាក់សាបដើម្បីពេញទីលានទីតាំងនេះដើម្បីឲ្យមានភាពស្អាតស្អាតបាទស្អាតនឹងអត់មានទឹកដកទឹកអីអញ្ចឹងបងប្អូនខ្ញុំមិនដាច់ទៅទឹកធានកម្មភាពព្រះសង្ឃក៏ដូចជាបាទក្រុមជាងបាទក្រុមជាងពុទ្ធបរិស័ទចំណោះជើងវត្តមកជួយចាក់សាបនៅទីតាំងនេះបាទឲ្យបងប្អូនអរគុណបានទស្សនាជើងបងប្អូនដែលជាពុទ្ធបរិស័ទបាទទាំងក្នុងត្រាប់ទេសបាទចូលរួមទស្សនាហើយអនុមោទនាយកសារបព្វន្ធទាំងអស់គ្នាបាទឥឡូវទស្សនាទឹកទេសកម្មភាពដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តបន្តដូចតទៅបាទThank you.
นมรอดจมูกนี่ไงนมรอดจมูกสมังอ่ะนมเอาหน้าชานมชาหนูหนูสลายชานมสันเต๋าอ่ะเฮ้ยชานมสันโอ้สันนี่ไงบ้าง
ឆានុំឆានុំមកឆានុំមកឆានុំមកអូនំមកតោះអត់ឆានុំមកបោះទៅអត់ឆានណែហើយអត់ទៅអីទៅអីទៅអីមកអត់រត់ឆ្ងាយអោលោកមិនដឹងអត់ចៃគួរណាស់ណានេះខ្ញុំនេះនំនំនេះនំខ្មែរកូនញ៉ាំនំខ្មែរនំសមជ្រូកនំខ្លះនេះប្រហែលមាននំខ្លះនំសមជ្រូកមានតែនំបាំងបងបាំងបាំងនំកោញោមនំកោមានតែប្លេបាទហើយនេះផ្លែអីផ្លែលាក់ទៀបទៀបទៀបគេហាត់ទៀបអីទៀបបាយទៀបបាយទៀបបាយនំសមជ្រូកអីហើយទៀបបាយទេញោមអានេះខ្មែរអត់ស្គាល់ទេតែអាចជួយចិត្តវាតែគេអានឹងអត់ស្គាល់មានពេកខ្លួននេះអូស្ទឺប៊រីអូស្ទឺប៊រីផ្លែស្រីណែផ្លែស្រីស្រីប៉មឆៃពួកឯទៀតនេះជាប៉មនេះពេកគួរខ្ញុំពេកគួរដល់ពេកគួរមានទៀតទៀតគួរមានទៀតទៀតមានមានហ្វេនទៀតអត់ទេមានយកទៅទៀតបាត់ទៅនេះអាស្មាពងឃ្លៀនខ្ញុំជួយបាទអេចាំនិយាយទេណាច្រើនម្លេះរបស់លោកដែរបងមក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 អានំខ្មែរអូននំមាននំសមចេកសមជ្រូកមាននំបត់នំប្រៃមានប៉មមានស្រីនំផាគេមានអានឹងថាឆាន់ហ្នឹងពីគួរគេមកគេចូលហ្នឹងប៉មជិះទៅណានេះជិះមកជិះទៅណានេះមានពីគួរអត់ទេអើលោកអង្គឡៃខ្ញុំមកនឹកមួយឈប់បាំងកាមេរ៉ាកើតអស្ចារ្យឆ្ងាញ់ហ្នឹងបើបែរខាងកាមេរ៉ាខ្ញុំឈប់បាំងកាមេរ៉ាយ៉ាងនេះដៃមកដៃមួយមួយតែ5មកកាមេរ៉ាក្លេបទៅមកដែរគឺជាវាយលោកអើលោកកាមេរ៉ាយូរមួយកាមេរ៉ាហ្នឹងគ្នាគ្រូស្ទៀនណាទៅហូបនេះមកនេះគ្រូស្ទៀនមកទេណានេះគឺខ្ញុំចាប់គ្រូស្ទៀននេះគ្រូស្ទៀនខ្ញុំខ្ញុំត្រាំទៅខ្ញុំចិត្តចិត្តជុំបានលីហ្នឹងទីម៉ាក់ថ្ងៃជិះចោលលយសល់ក្រោយណែខ្ញុំទីទៀតថ្ងៃ15ម៉ានថ្ងៃ15សល់ក្រោយណែទីទៀតណាជិះម៉ាជិះសត្វតោមកយកតកោទៀតទៅកាត់តកោក្នុងកណ្ដាលធប់ទីញទីញថាបានបងមិនតកោក្នុងអានេះជិះស្រុកស្រែវាមានទេធម្មជាតិបើមានតកោឆានទៅធម្មជាតិខ្ញុំមានធម្មជាតិណែធម្មជាតិខ្ញុំទូសារាមទីចៅសោកខ្លាំងសោះរូបកាមេរ៉ាចាប់ជាប់ណាខោសុងសារាមអីចាប់ទាំងអស់នេះផាក់មកអង្រាំពីចាប់អង្ណយច្រើនជាងគេចាងជាងគេអមីណាគេហ្វៃនំសមអត់ចាំមើលពេលបានលីក៏ច្រើនតែមើលសំពេលតែយំ
អើខ្ញុំនិយាយអញ្ចឹងចូលកាមេរ៉ាចាំពេលមិនសម្រាមកខ្ញុំមកគ្នាសម្រាមមកលើបានទីអឺអឺអឺខ្ញុំចង់ថតអឺខកមិនមកយ៉ាងនេះអូនអត់បានទេតើឆានមានអីទៀតនោះរបស់ប៉ណ្ណែខ្ញុំផងខ្ញុំធ្វើការបានហើយនេះខ្ញុំនំក្នុងខ្ញុំដាក់បោកខ្ញុំយកណៃមួយមករឿងទីហ្នឹងយេខ្ញុំមកទេខ្ញុំយកណៅបានហើយខ្ញុំមកណៅអត់ដឹងដាក់ក្នុងពិភពលោកឲ្យមើលផងណៃញ៉ៃញ៉ៃលោកខ្មែរបាននេះវត្តហាត់ទឹកបងប្អូនលោកខ្មែរជួយញ៉ៃមកមកមានសំលេងសំលេងសាសនាដែរណាតោះខ្ញុំសុំជ្រូកឥឡូវបានប៉ណ្ណេះហើយយើងទៅថតឡើងទៅកាមដងធ្វើកាមដងទៀតខ្លាំងណាបាទទៅធ្វើកាមដងទៀតខ្លាំងណាបាត់លាវបងបាត់លាវមានសំមិនច្រើនសំខ្មែរតែបងតែបាត់លាវទេបង